ស្រីប្រុសពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកកាន់វត្តកោះក្រឡក្នុងនាមជាទាយកទាយិកាបានចាត់ចែងនៅទៀនចំណាំព្រះប្រសាទខ្លះបានចាត់ចែងនៅសម្ពុតសាដកខ្លះហើយនិងគ្រឿងបរិខានានាដើម្បីយកមកប្រគេនចំពោះព្រះភិក្ខុសង្ឃដែលគង់ចាំព្រះប្រសាទនៅក្នុងវត្តកោះក្រឡរបស់យើងខាងដើមក៏អាត្មាភាពបានស្ដាប់នៅកថារបស់ញោមអាចារ្យបានរៀបរាប់អំពីបបហេតខ្លះៗដែលគាត់បានចេះដឹងនៅប្រវត្តិនៃការចូលចាំព្រះវស្សារបស់ព្រះភិក្ខុសង្ឃក៏ញាតិញោមជាពុទ្ធបរិស័ទនឹងមិនឆ្ងល់អីទេណានៅក្នុងប្រវត្តិនៃរឿងរ៉ាវការចូលចាំព្រះវស្សានឹងគឺដូចជាញោមអាចារ្យបានលើកឡើងហើយថាក្នុងរដូវទាំង3គឺមានកមហារដូវវសន្នរដូវនិងហេមមន្តរដូវរដូវទាំង3ហ្នឹងគឺថាភិក្ខុនិងសាមណេរទាំងឡាយលោកធ្វើចរិតទៅកាន់និគមនានាហ្នឹងដល់ពេលលោកធ្វើចរិតញាតិញោមស្ដាប់បានទេពាក្យចរិតអញ្ចឹងពាក្យចរិតមានន័យថាលោកធ្វើដំណើរដើរទៅហ្នឹងញោមថ្មនិយាយតាមកាពីទេលោកនិមន្តទៅដល់និយាយចរិតក្រោយលោកញោមស្ដាប់អត់បានលោកនិមន្តទៅតាមភូមិស្រុកនានាទៅក៏មានការជន់ដំណាំបង្ការរបស់ញាតិញោមតែពេលអញ្ចឹងអ្នកស្រុកហ្នឹងតិចទៀនហ្នឹងមិនតិចទៀនច្រើនទេញាតិញោមតិចទៀនហ្នឹងប្រៀបធៀបដំបងសរសើរសរសើរថាយីពួកសាមណៈសក្កបុត្ររបស់ព្រះសាមណៈគោតមហ្នឹងដែលឮល្បីឈ្មោះថាជាបុគ្គលដែលសង្រួមល្អខ្ចប់ខ្ជួនហើយហេតុអ្វីណោះបាននាំគ្នាចេះតែដើរចូលពីភូមិមួយស្រុកមួយនិគមមួយហ៎តែអញ្ចឹងសូម្បីតែពួកបរិជីវៈគេហៅថាពួកអ្នកសាសអ្នកដែលអត់សាសនាណាអ្នកដែលអត់សាសនាហ្នឹងក៏គេមានពេលសម្រាកដែរហ្នឹងហើយប្រៀបធៀបទៀតសូម្បីតែសត្វបក្សីក៏មានពេលក្នុងការសម្រាកធ្វើសម្បុកដើម្បីចាំសម្បុកដែរណាសូម្បីតែសត្វទីសត្វដែលមានជើង4ក៏ដោយក៏មានពេលសម្រាកដែរហេតុអ្វីបានពួកសាមណៈទាំងអស់ហ្នឹងនិមន្តមិនចេះឈប់សោះតិចទៀតអញ្ចឹងញាតិញោមតែដោយអាត្មាសប្ងៃហ្នឹងមិនបានទៅចាក់ជន់ដំណាំញាតិញោមទេទៅច្រើនដែរទៅត្នេះត្នោះត្នេះទៅប៉ុន្តែទៅតាមផ្លូវទេបាទហើយដោយសារយើងសប្ងៃហ្នឹងមានផ្លូវធំធំទៅតាមផ្លូវទៅដល់គោលដៅផ្ទះញាតិញោមត្រូវមកវិញកើតតែបើសិនជាអត់មានផ្លូវអត់មានអីត្រូវដើរកាត់ដំណាំញាតិញោមណាថ្មាយនេះត្រូវដើរឆ្លងកាត់ជួនកាលជន់ដំណាំតគួនញាតិញោមហ្នឹងញាតិញោមឃើញលោកដើរជន់អញ្ចឹងអាចខឹងដែរបាទនឹងអាចខឹងណាអញ្ចឹងការប្រៀបធៀបរបស់មនុស្សអញ្ចឹងទៅនាំឲ្យព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គបានមើលឃើញអំពី
កាលដែលព្រះសម្មាសម្ពុទ្ធអង្គមុនមុនក៏មានការអនុញ្ញាតឲ្យចូលចាំព្រះវស្សាអញ្ចឹងដែរក៏ព្រះអង្គអនុញ្ញាតទៅអនុញ្ញាតរឿងចូលចាំព្រះវស្សាហ្នឹងនេះដល់ទ្រង់អនុញ្ញាតឲ្យចូលចាំព្រះវស្សាដល់រឿងនាងវិសាខាញាតិញោមដល់រឿងនាងវិសាខានាងវិសាខាហ្នឹងចេញចូលវត្តរាល់ថ្ងៃញាតិញោមចេញចូលវត្តរាល់ថ្ងៃដល់ចៃដន្យអីលោកនេននៅក្នុងវត្តហ្នឹងញាតិញោមលោកស្រង់ទឹកទៅលោកអត់មានដែលសៃស្លៀកនោះដល់មានអីស្លៀកមិនស្រាតតើណែញាតិញោមហ្នឹងហើយដល់លោកនេនស្រង់ទឹកទៅអត់មានអាហ្នឹងក៏ញាតិញោមឃើញទាំងអស់ហ្នឹងហើយនាងវិសាខាឃើញសាមណេរសាមណេរនៅក្នុងវត្តហ្នឹងលោកស្រង់ទឹកចឹងហ្នឹងប៉ុន្តែនាងហ្នឹងអត់ត្រូវអត់មានខឹងទេណាញាតិញោមហ្នឹងហើយអត់មានខឹងទេលោកសមណៈអីណានៃតិចទៀនលោកអីទេនាងហ្នឹងក៏កើតចិត្តជាបន់វិញថាការដែលខ្លួនឯងត្រូវប្រកេននៅទៀននឹងមកដល់ហើយគិតចឹងគិតថាការដែលអញត្រូវប្រកេនទៀននៅសម្ពុតងុចសម្រាប់ភិក្ខុសង្ឃស្រង់ទឹកនឹងមកដល់ហើយចឹងនាងនឹងឃើញរឿងបុណ្យហ្នឹងក៏នាងនឹងក៏ទៅសំពោពីព្រះសម្មាសម្ពុទ្ធសំពោ8ប្រការញាតិញោមណាសំពោទី1គឺថាសូមប្រកេននៅសម្ពុតសាដកដូចញាតិញោមអញ្ចឹងណាដូចញាតិញោមគ្រប់គ្នាអញ្ចឹងមានការមកសូមប្រកេនប្រសង់នៅសម្ពុតសាដកហ្នឹងញាតិញោមមកហ្នឹងមិនមែនមកដើម្បីអីទេគឺមកដើម្បីរឿងបុណ្យហ្នឹងឯងញាតិញោមហ្នឹងចង់ឃើញលោកស្រង់ទឹកដូចនាងវិសាខាអត់មានអីទេញោមចង់ឃើញអញ្ចឹងណាហ្នឹងហើយកំដល់ថ្នាក់ហ្នឹងញាតិញោមគ្រប់គ្នាហ្នឹងគ្រាន់តែលោកស្លៀកសពតងុយតែមួយហ្នឹងញាតិញោមប្រហែលជាអាចារ្យមរាមបាណាបាណីណាអញ្ចឹងបានពាក្យអាចារ្យមរាមហ្នឹងអត់បានទេពាក្យអាចារ្យមរាមរឿងខុសខ្លាចជាត្រូវរឿងត្រូវទៅជាខុសទៅវិញអត់បានទេញាតិញោមពាក្យអាចារ្យមរាមហើយអណ្ដាតមាត់របស់ញាតិញោមហ្នឹងអាចសម្លាប់អ្នកដតីបានណាអញ្ចឹងប្រយ័ត្នប្រយែងឲ្យមែនទែនអញ្ចឹងហើយបាននាងវិសាខានឹងសំពោនឹងមួយសំពោរឿងសម្ពតសាដកនឹងទី2គឺសំប្រកេននៅផតដល់ភិក្ខុថ្មីមកដល់ថ្មីទៅមកដល់នឹងនាងនឹងបានសំពោព្រះសម្មាសម្ពុទ្ធថាឲ្យតែភិក្ខុឬសាមណេររុកណាក៏ដោយឲ្យតែមកដល់ដែនរបស់នាងនឹងណានាងសុំថ្វាយទៀនមុនគេញាតិញោមចុះញាតិញោមនឹងអាចធ្វើបានទេព្រោះថាមិនបាច់តាំងចិត្តអីឆ្ងាយឲ្យតែភិក្ខុរូបណាសាមណេររូបណាដែលលោកមកពីទីឆ្ងាយមកដល់ថ្មីវត្តកោះកឡោញាតិញោមនឹងសុំប្រកេនផតមុនគេមានញាតិញោមហ៊ានធ្វើអញ្ចឹងហ្នឹងហើយនាងវិសាខានឹងសុំពរព្រះអញ្ចឹងសុំពរព្រះនឹងចំណុចទី2ហើយដល់ពេលទី3នាងនឹងសំពោថាសំប្រកេននៅផាត់ចំពោះភិក្ខុមានជំងឺណាភិក្ខុណាដែលមានជំងឺគឺនាងសំប្រកេននៅបបរនៅផាត់ហ្នឹងឯងហើយទី4គឺសំប្រកេនបបរឬក៏ផាត់ហ្នឹងដល់ភិក្ខុដែលមើលថែអ្នកជំងឺ
ហេសំប្រកេនដែរអោទី5សំប្រកេនផាត់ភិក្ខុដែលដ៏មានដំណើរផ្លូវឆ្ងាយតែមានដំណើរផ្លូវឆ្ងាយដូចថាលោកត្រូវចេញដំណើរទៅទីឆ្ងាយអីចឹងទៅញាតិញោមហ្នឹងសំប្រកេនតែសំប្រកេននៅផាត់សំប្រកេននៅបច្ច័យទាំងឡាយ4អីជាដើមទី6ទៀតទី5ណាទី6មួយទៀតនាងសំប្រកេននៅឆ្នាំកាយរោគណាដល់ភិក្ខុទាំងឡាយភិក្ខុមានអាពាធអីហ្នឹងសំប្រកេនឆ្នាំកាយរោគហើយមួយទៀតគឺថាសំប្រកេនសម្ពុតសម្រាប់ភិក្ខុនៃសម្រាប់ភិក្ខុនៃសម័យនោះមានដល់សម័យយើងនេះអស់ហើយអញ្ចឹងបានថាសប្ដងៃហ្នឹងញាតិញោមទាំងអស់គ្នាយើងតែងតែសរសើរនៅសេចក្តីល្អរបស់នាងវិសាខាហ្នឹងហើយញាតិញោមគិតទៅតើញាតិញោមបានធ្វើដូចនាងវិសាខាបានខ្លះហើយឬនៅណាបានខ្លះហើយឬនៅបើបានហើយដំណើរហ្នឹងគឺជាដំណើរល្អដំណើរទៅរកសុគតិណាដំណើររបស់នាងវិសាខាហ្នឹងនឹងរឿងនាងវិសាខាដល់អាណាថាបណ្ឌិតនោះញាតិញោមខែបអាណាថាបណ្ឌិតវិញម្ដងដំណើររបស់អាណាថាបណ្ឌិតហ្នឹងគឺថាលោកមានទ្រព្យច្រើនដល់មានទ្រព្យច្រើនមានសមាទិដ្ឋិចង់ធ្វើទានចំពោះព្រះភិក្ខុសង្ឃដល់ធ្វើទានច្រើនទៅញាតិញោមហើយដល់ធ្វើទានច្រើនទៅឃ្លាំងហ្នឹងចិត្តអស់ទ្រព្យញាតិញោមដល់ឃ្លាំងចិត្តអស់ទ្រព្យមានទេវតាមួយនោះមកខឹងនឹងអាណាតបណ្ឌិតមកដល់បន្ទោសអាណាតបណ្ឌិតណែលោកសិទ្ធិឯងហ្នឹងយកទ្រព្យឲ្យពួកសាមណៈត្រងោលទាំងអស់ដែលអត់ការងារធ្វើនោះបានប្រយោជន៍អ្វីញាតិញោមមានទេវតាមួយរូបហ្នឹងចឹងមកបន្ទោសអាណាតបណ្ឌិតដល់បន្ទោសចឹងអាណាតបណ្ឌិតហ្នឹងកើតចិត្តមេត្តាដែរសង្វេគចំពោះទេវតាហ្នឹងតែហើយតែគ្នាហ្នឹងវាអត់មានបញ្ញាអញ្ចឹងក៏អាណាតបណ្ឌិតថាចូលអ្នកឯងនឹងជះចាញ់ពីផ្ទះរបស់យើងដេញទេវតាហ្នឹងមានអាណាតបណ្ឌិតអត់រណោបជាមួយទេវតាទេបើថាញាតិញោមប្រហែលជាឲនលុតក្បាលជង្គង់ហើយគ្រាន់តែថាអាណាតបណ្ឌិតថាប៉ុណ្ណឹងទេវតាហ្នឹងមិនអាចនៅនឹងផ្ទះរបស់អាណាតបណ្ឌិកសិទ្ធិនឹងបានទេណាដោយអានុភាពបុណ្យរបស់លោកនឹងគឺថាទេវតានឹងត្រូវខ្ចាត់ខ្ចាយនឹងតែម្ដងអស្ចារ្យហ៎អញ្ចឹងបានថាអានុភាពនៃការឲ្យទាននៅក្នុងពុទ្ធសាសនានឹងជាដំណើរផ្លូវទៅរកសេចក្តីសុខហើយមានគុណវិសេសយ៉ាងហ៎មានគុណវិសេសយ៉ាងហ៎នេះដែលអាត្មាគ្រាន់តែច្បិចយករឿងចំណុចសំខាន់ហ្នឹងឲ្យញាតិញោមបានទៅជាបទសិក្សាអញ្ចឹងអាត្មាគ្រាន់តែចង់ប្រាប់ញាតិញោមថាការដែលយើងលះទានប្រចាំថ្ងៃនេះទានដែលកើតពីការដែលយើងត្រូវដាក់បានទានដែលយើងត្រូវធ្វើចំណិចដោយថាត្រូវអនុគ្រោះដល់សពសัตว์នៅសัตว์ដេរិឆាហ្នឹងក៏ជាទានដែរញាតិញោមអនុគ្រោះដល់អ្នកដែលរស់នៅជាមួយយើងឲ្យគ្នាហូបឲ្យបានឆ្អែតឲ្យគ្នាបានសុខជាមួយយើងក៏ជាទានដែរប្រព្រឹត្តទៅជាទាន
ក៏ទៀនដែលយើងត្រូវអនុគ្រោះជួយគ្នានឹងគ្នាអ្នកភូមិចិត្តខាងរបងជាមួយគ្នានឹងក៏យើងអនុគ្រោះទៀនបានដែររហូតទៅដល់ទៀនដែលយើងធ្វើចំពោះព្រះភិក្ខុសង្ឃអញ្ចឹងហ៎អញ្ចឹងទៀនរបស់យើងធ្វើចំពោះព្រះភិក្ខុសង្ឃនឹងមានដំណើរល្អណាស់ណាមានដំណើរល្អណាស់ញាតិញោមសាកស្រមោស្រមៃមើលហើយញាតិញោមមានសិលផងមានទៀនផងមានបញ្ញាផងញាតិញោមអត់ខ្លាចពពួកនៃទេវតាមច្ឆាទិដ្ឋិទេពពួកនៃគន្ធពមកបៀតបៀនយើងនឹងញាតិញោមមិនទៅខ្លាចទេតែតើយើងអត់មានទីពឹងគឺទៀនសិលនិងបញ្ញានឹងញាតិញោមមានរឿងភ័យយន្តរាយតិចតួចនឹងតាំងហ៎បាទតាំងទៅបែបន់ញាតិញោមពិចារណាគ្រឿងទូចមួយទេដល់សប្ដងនេះញាតិញោមខ្លះនឹងទៅព្រះធំសប្ដងនេះអ្នកខ្លះទៅគោរពអ្នកខ្លះទៅបំណន់ហ្មងតោះនេះញាតិញោមកលែងពុទ្ធអង្គធំនឹងធ្វើឡើងដើម្បីជាទីសក្ការៈបូជាដល់ព្រះភិក្ខុសង្ឃដើម្បីលោកនឹងបានទៅថ្វាយអង្គមបានទៅបដិបត្តិមានន័យថាទីស្ងប់ស្ងាត់ដែលលោកអាចទៅបដិបត្តិបានកលែងនឹងសំគាល់ដល់ការចម្រើនសមាធិនិងវិបស្សនាហ្នឹងហើយតែញាតិញោមមានញាតិញោមខ្លះនឹងគាត់មានចែកខ្លះមានធូបខ្លះទឹកអប់ខ្លះតែមានអីទៀតខ្លះទៅបន់ព្រះអង្គធំធ្វើមើលតែព្រះអង្គធំដែលជាពុទ្ធអង្គធំគេកសាងហ្នឹងជានិមិត្តរូបនៃអ្នកតាហ៎អាហ្នឹងដល់ពេលញាតិញោមឃើញហ្នឹងញាតិញោមប្រកាសជាមានការសង្វេគអហេតុតែគេហ្នឹងគឺជាមនុស្សល្ងង់ហេតុតែគេគឺជាមនុស្សខ្វះទីពឹងពិតប្រកាសហ៎ដល់ខ្វះទីពឹងពិតប្រកាសរោគទីពឹងអត់បានទេពេលតែមានទុកតែសម្រាប់ញាតិញោមទាំងអស់គ្នាវិញដែលជាមនុស្សមានសមាធិធិមិនអញ្ចឹងឯងទីហោថាកូនឈឺកូនឈឺកូនឈឺអញ្ចឹងញាតិញោមមិនទៅបន់ទេទី1ត្រូវផ្ដើមពីការថែរក្សាផ្ដើមពីការថែរក្សាឲ្យត្រឹមត្រូវល្អប្រសើរហើយហើយបើសិនយើងមិនអាចថែរក្សាជំងឺគាត់បានគាត់ស្លាប់អានេះវាជាកម្មរបស់សត្វព្រោះឲ្យយើងត្រូវទៅកើតទុកអានឹងទីហោអញ្ចឹងឬក៏ថាគាត់ត្រូវទៅប្រកាច់ភ្លាមភ្លាមអីអញ្ចឹងទៅជួងាមកពីជំងឺរបស់គាត់ណាមួយឬក៏វិបាកកម្មណាមួយហ្នឹងហើយតែដល់ពេលញាតិញោមឃើញញាតិញោមត្រូវសង្វេគថាប្រកាច់ជាសត្វហ្នឹងមានវិបាកណាមួយមកហើយកម្មហ្នឹងមកធ្វើឲ្យលំបាកអញ្ចឹងហ្នឹងមានអញ្ចឹងបានថារឿងការចូលមកជ្រកនៅក្នុងពុទ្ធសាសនានេះសទ្ធានឹងត្រូវឲ្យមានបញ្ញាសទ្ធានឹងត្រូវមានបញ្ញាហើយបើថាត្រឹមតែមានសទ្ធាចេះតែប្រកែកទៀនប្រកែកទៀនញាតិញោមខ្វះបញ្ញាគឺញាតិញោមអត់បានឃើញផលនៃការឲ្យទៀនទេច្រើនតែងាកទៅរមង្គលភ្ញាក់ផ្អើលញាតិញោមមើលឃើញអ្នកកាន់ពុទ្ធសាសនាយើងច្រើនណាស់ធ្វើទៀនមែនរក្សាសិលមែនតែនៅតែទៅរមង្គលភ្ញាក់ផ្អើលដដែលញាតិញោមដែលធ្លាប់ឃើញហ៎មកវត្តដូចគ្នាសមាទានសិលដូចគ្នាធ្វើទៀនដូចគ្នាតែលទ្ធផលដល់អ្នកដែលមានធ្វើទៀនមានបញ្ញាប្រក្តីជីវិតរបស់គាត់មានការវិនិច្ឆ័យទៅតាមធម្មៈដល់ពេលអ្នកដែលធ្វើទៀនមិនមានបញ្ញាច្រើនតែគាត់វិនិច្ឆ័យទៅរមង្គលភ្ញាក់ផ្អើលទៅរកគ្រូដោះគ្រោះគ្រូស្រោចទឹកអីចឹងធ្វើពិធីណាមួយដើម្បីរំដោះទុក្ខ
សោករកភ័យហ្នឹងហ្នឹងសំបីតែការដែលយើងស្ដាប់ពពុតស្ដាប់ប្រសងលោកស្វាតជាព្រះបរិទ្ធហ្នឹងមិនមែនអាចកំចាត់បងនៅទុកសោករកភ័យរបស់ញាតិញោមទាំងអស់ទេវាគ្រាន់តែជាការស្វាតជានៅព្រះបរិទ្ធដើម្បីកំចាត់បំខ្លាចបំភ័យនៅពពុះកន្ធប់ចង្រៃដែលពពុះទាំងអស់ហ្នឹងគឺមានការគោរពចំពោះព្រះបរិទ្ធហើយមានការខ្លាចចំពោះព្រះបរិទ្ធដែលមានដូចជាតែព្រះបរិទ្ធនឹងមិនអាចទៅជួយកម្មរបស់សត្វលោកខ្លះបានទេណាញាតិញោមកម្មរបស់យើងដែលកើតមកចំពោះយើងនឹងមិនអាចព្រះបរិទ្ធនឹងទៅជួយយើងបានទេគ្រូដែលចេះធ្វើពិធីណែគ្រោះតូចគ្រោះធំគ្រោះអីហ្នឹងគឺថាមកប្រជុំគ្នាហើយគេសូចឈីតអស់ទៅចោះញាតិញោមធ្លាប់ឃើញគេយកអង្គបាចទេគឺថាមិនអាចជួយសត្វលោកនឹងបានទេប៉ុន្តែរឿងទាំងអស់ហ្នឹងគឺថាបញ្ញាដែលប្រពិតនៅក្នុងធម្មៈតែបើថាញាតិញោមអត់មានបញ្ញាដែលប្រពិតនៅក្នុងធម្មៈទេញាតិញោមហ្នឹងច្រើនតែវិនិច្ឆ័យខុសហើយតែវិនិច្ឆ័យខុសញាតិញោមងាករប៉េះរប៉ោះទៅរោរឿងអត់បានការហ្នឹងឯងតើនេះញាតិញោមអញ្ចឹងបានថ្មាពោលកថានៅក្នុងទីនេះគឺថាចង់ឲ្យញាតិញោមហ្នឹងគឺថាឲ្យតម្លៃនៃការឲ្យទានហើយឲ្យតម្លៃនៃការឲ្យទានហើយគឺថាសិក្សាអំពីទានហ្នឹងឲ្យបានច្រើនសិក្សាអំពីទានហ្នឹងឲ្យបានច្រើនហ្នឹងគឺថាញាតិញោមត្រូវចេះស្ដាប់ពពុតលោកសំដាយសុតតមយៈបញ្ញានេះសិក្សាពីការឲ្យទានហ្នឹងគឺស្ដាប់កថាទានកថាណានិមន្តព្រះសង្ឃលោកពោលអំពីទានកថាពេលដែលធម្មទេសនាអីចឹងបានថាសូមអរតនានិមន្តប្រគុណម្ចាស់ពោលអំពីទានកថាឲ្យខ្ញុំកណាស់ស្ដាប់ហ្នឹងហើយបើមិនចឹងទេញាតិញោមចង់ស្ដាប់នៅសីលកថាក៏និមន្តព្រះសង្ឃឲ្យលោកពោលអំពីសីលកថាហើយញាតិញោមចង់ដឹងអំពីកម្មនេះវាយ៉ាងម៉េចនិមន្តព្រះសង្ឃឲ្យលោកពោលអំពីកម្មកថាហើយញាតិញោមចង់ដឹងអំពីភពអីយ៉ាងម៉េចអីជាច្រើនទៀតញាតិញោមនិមន្តព្រះសង្ឃឲ្យលោកពោលអំពីសក្កកថាអីចឹងទៅហ៎នឹងញាតិញោមចង់មានបញ្ញាញាតិញោមត្រូវស្ដាប់តែរឿងចង់មានបញ្ញានេះមិនខុសពីបុគ្គលដែលចង់ចេះអក្សរទេដូចញាតិញោមបញ្ជូនកូនទៅរៀននៅសាលារៀនចឹងតែស្អាចង់ឲ្យកូននឹងមានបញ្ញាហើយត្រូវឲ្យកូននឹងទៅស្ដាប់គ្រូទៅវឹកហាត់ជាមួយគ្រូហ្នឹងហើយដល់ពេលញាតិញោមទាំងអស់គ្នាយល់ធម្មៈនៅក្នុងសាសនាហ្នឹងមានសមាធិធិយល់អំពីគុណនៃការឲ្យទានហ្នឹងវឹកហាត់រឿងស្ដាប់ហ្នឹងឯងវឹកហាត់រឿងស្ដាប់ហ្នឹងគឺថាវឹកហាត់ឲ្យរឿយក៏មានការធ្វើប្រហែលក៏មានការធន់ទ្រាំហើយព្យាយាមក្នុងការស្ដាប់ហ្នឹងហើយដល់ពេលញាតិញោមស្ដាប់បានទៅញាតិញោមព្យាយាមក្នុងការត្រេះរិះទៀតចន្តមយៈបញ្ញាត្រេះរិះពិចារណាថាតើទានរបស់អញហ្នឹងយ៉ាងម៉េចល្អប្រសើរទេប្រព្រឹត្តទៅយ៉ាងម៉េចចិត្តរបស់ខ្លួនឯងហ្នឹងមានកិលេសមករារាំងយ៉ាងម៉េចត្រូវដឹងទួអកុសលហើយចូលមករួមរិទ្ធក្នុងចិត្តត្រូវរារាំងអូខេនៅក្នុងអង្គធររក្សានៅកុសលផ្សេងៗហ្នឹងគឺថាការរារាំងនៅអកុសលហ្នឹងគឺជារឿងសំខាន់ដែរដោយថាការដែលញាតិញោមកំពុងតែធ្វើទានអញ្ចឹងធ្វើបុណ្យអញ្ចឹងត្រូវមានអកុសលធម៌កើតឡើងភ្លាមអីចឹងទៅញាតិញោមត្រូវមានតួមួយគឺថាចិត្តមយៈបញ្ញាដែលត្រេះរិះឃើញថានេះគឺជាអកុសលដល់ជានេះជាអកុសលញាតិញោមអាចរារាំងបានទប់ស្កាត់បានណាខត់ខាំងបានរឿងទាំងអស់ហ្នឹងគឺថាញាតិញោមត្រូវខិតខំព្យាយាមមែនទែន
ដល់ចឹងហើយដល់ពេលញាតិញោមខិតខំធ្វើរយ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 ញាតិញោមក៏មានសមាទិដ្ឋិជឿផលនៃការឲ្យទានបញ្ញាក៏ក្លៀវក្លាហើយដល់ពេលញាតិញោមមានគ្រប់គ្រាន់អស់ហើយនឹងទៅហៅថាការកសាងនៅអរិយទ្រព្យអរិយទ្រព្យទាំង7ប្រការណាបណ្ដាលអរិយទ្រព្យទាំង7ប្រការហ្នឹងគឺថាមានទានសិលនិងបញ្ញាហ្នឹងដែរណាហ្នឹងហើយទានសិលនិងបញ្ញាដល់ពេលញាតិញោមមានអរិយទ្រព្យហើយញាតិញោមអត់មានត្រូវខ្លាចអីទេដូចយាយណាសមរអញ្ចឹងចាស់ហើយចាស់កោងខ្នងអញ្ចឹងគាត់មានការសន្សំពូជគឺទានពូជគឺសិលពូជគឺបញ្ញាដោយញាតិញោមគ្រប់គ្នាក៏អញ្ចឹងដែរញាតិញោមសំគ្រប់ពូជអាត្មាលើករឿងខ្លីមួយហើយញាតិញោមពិចារណាញោមគាត់សួរតួអង្គព្រះសមណគោតមនៃយើងហ្នឹងណាព្រះអង្គមានបញ្ញាព្រះអង្គចេះលៃលោកទ្រព្យសម្បត្តិហ្នឹងហ៎ដល់ក្នុងជាតិព្រះអង្គជាសមេតបណ្ឌិតហ្នឹងដែលតកោរបស់លោកហ្នឹងគឺថាទាំងខាងម្ដាយនិងឪពុកគឺថាមានទ្រព្យស្មើស្មើគ្នាញាតិញោមដល់មានទ្រព្យស្មើស្មើគ្នាសមេធបណ្ឌិតហ្នឹងលោកគ្រាន់តែនាយឃ្លាំងហ្នឹងយកទ្រព្យសម្បត្តិមកអានណាទ្រព្យប៉ុណ្ណេះជាទ្រព្យចិត្តារបស់អ្នកទ្រព្យប៉ុណ្ណេះជាទ្រព្យឪពុកក្មេងអ្នកជាទ្រព្យរបស់ឪពុកម្ដាយរបស់អ្នករៀបរាប់មកទាំងអស់សមេធបណ្ឌិតហ្នឹងសង្វេគញាតិញោមចង្វេណាចង្វេថាអ្នកទាំងអស់គ្នានឹងគឺថាមិនបានយកទ្រពទៅតាមខ្លួនសូមបីតែបន្តិចដូច្នេះអាត្មាអញត្រូវរកឧបាយណាមួយដើម្បីនាំនៅទ្រពសម្បត្តិនេះទៅតាមខ្លួនរបស់អាត្មាអញ្ចឹងសមេធបណ្ឌិតនឹងរកវិធីញាតិញោមសមេធបណ្ឌិតនឹងទូអង្គអ្នកណាទូអង្គព្រះសមណគោតមនៃយើងនឹងកាលដែលព្រះអង្គនៅជាសមេធតបោះប៉ុន្តែដំបូងគឺនៅជាសមេធបណ្ឌិតអញ្ចឹងក៏រកឧបាយថាទ្រព្យសម្បត្តិរបស់ខ្លួនឯងច្រើនណាស់អញ្ចឹងទាំងចិត្តាទាំងឪពុកក្មេកទាំងម្ដាយឪពុករបស់ខ្លួនឯងនោះគឺថាទ្រព្យនៅទាំងអស់គ្មានបាត់បង់សម្បីតាមកម្មសែនអញ្ចឹងក៏គិតថាអាត្មាអញត្រូវតែរកឧបាយអញ្ចឹងបានសមេធបណ្ឌិតនឹងយល់ថាមានតែការធ្វើទានទេទើបជាផ្លូវដឹកនាំទ្រព្យសម្បត្តិទៅតាមខ្លួនឯងបាននេះបើគិតបន្តិចទៅដូចជាសមេធបណ្ឌិតវាឆោតដែរមែនទេបើຕົកទ្រព្យនឹងដូចថាប្រើប្រាស់ចាយវាយអស់មួយជីវិតទៅថៃហ្នឹងហើយប៉ុន្តែសមេធបណ្ឌិតមានបញ្ញាមិនមែនបញ្ញារបស់លោកីណាញាតិញោមគឺថាបញ្ញានេះគឺថាមើលឃើញអំពីលោកុត្តរៈទីបំផុតនៃមនុស្សនឹងគឺស្លាប់ហើយស្លាប់នឹងគឺថាយើងទៅជាមួយនឹងផលនៃការឲ្យទាននឹងទៅជាមួយនឹងផលនៃការឲ្យទានហ្នឹងចឹងហើយបានសមេធបណ្ឌិតប្រកាសប្រាប់មនុស្សទាំងឡាយណាក្នុងដែននឹងថាប្រាប់ព្រះរាជាប្រាប់ព្រះរាជាឲ្យព្រះរាជានឹងឲ្យអាមាត្យនឹងទៅប្រកាសប្រាប់មនុស្សទាំងអស់ឲ្យមកទទួលទានរបស់ខ្លួនឯងចឹងបានមនុស្សនឹងមកទទួលទានសមេធបណ្ឌិតហ្នឹងដល់មកទទួលទានសមេធបណ្ឌិតហ្នឹងគឺថាឲ្យទាំងអស់ញាតិញោមអនុគ្រោះទានហ្នឹងគឺថាឲ្យរហូតដល់ទានទ្រព្យសម្បត្តិរបស់ខ្លួនឯងដែលសល់ទាំងអស់ហ្នឹងគឺថានៅក្នុងក្លៀងអស់រលីងឲ្យផ្ទះសំបីហ្នឹងក៏ឲ្យអញ្ចឹងសមេធបណ្ឌិតដើរផ្លូវណាលះបង់ទ្រព្យសម្បត្តិអស់ហើយគឺថាមានតែចេញនៃកម្មៈបួសជាតបោះនៅក្នុងព្រៃហេមពៀនក៏ទៅក្នុងព្រៃហេមពៀនទៅ
ហេទៅក្នុងព្រៃហេមពាន្តអញ្ចឹងសមេធបណ្ឌិតដែលជាតួអង្គពោធិសត្វហ្នឹងគឺតាព្រះអង្គបានមើលឃើញអំពីផលនៃការឲ្យទានហ្នឹងមិនមែនចង់បានផលនៃការឲ្យទានបច្ចុប្បន្ននេះទេគឺថាបរលោកខាងនេះក៏យើងត្រូវអាស្រ័យដែរតោះនេះញាតិញោមបើយើងកើតជាមនុស្សក៏ត្រូវតែជាមនុស្សសម្បូរដោយទ្រព្យណាបើកើតជាមនុស្សក៏ជាមនុស្សសម្បូរតដោយសេចក្តីសុខអូខេយើងត្រូវថាត្រូវតែរំពឹងចឹងដល់ពេលញាតិញោមមានការជឿទៅលើផលនៃការឲ្យទានចឹងគឺថាចំណុចនេះឯងគឺថាបរលោកខាងនេះជាទីបំផុតដែលយើងត្រូវបានហ្នឹងគឺបើមនុស្សក៏មនុស្សសុខដែរហើយបើថាទេវតាក៏ជាទេវតាមានសេចក្តីសុខច្រើនដែរនេះរឿងទានហ្នឹងកសលធនៈទានគឺចឹងបាទគឺកសលធនៈទានគឺចឹងបើយើងឲ្យទានទៅត្រូវជឿជាក់នៃការឲ្យទានចឹងតែដំណើរនេះគឺថាជាបទខាងដើមរបស់សត្វលោកតែដំណើរទៅរកផ្លូវនៃការរួចផុតចាកទុក្ខគឺថាលះបង់អវយវ័យទាំងអស់លះបង់ការជាប់ចំពាក់ដោយទ្រព្យសម្បត្តិទាសាទាស័យនេះគឺលះបង់ប៉ុន្តែញាតិខ្ញុំត្រូវសំណើត្រូវសំផ្លូវហ្នឹងឥឡូវមិនតន់ថាឲ្យញាតិខ្ញុំហ្នឹងត្រូវលះបង់ទាំងអស់ទេតែដំណើរដំបូងទាំងអស់គ្នាហ្នឹងគឺថាត្រូវជឿទៅលើផលនៃការឲ្យទានហ្នឹងអញ្ចឹងអាត្មាលើកឡើងរឿងចំណុចចំណុចជាការដែលបញ្ជាក់នៅក្នុងទីនេះហើយខ្ញុំកណាសូមចូលរួមជាបတ်ខាងដើមប៉ុណ្ណឹងប្រកេនដល់ព្រះអង្គគ្រូព្រះមហាមហានិក្រូតធោធ្វើនៅធម្មិកថាដល់ញាតិញោមជាពុទ្ធបរិស័ទនៅក្នុងទីនេះផងក៏ដូចជាញាតិញោមតាមអន្តរបណ្ដាញដែលកំពុងតែតាមដានស្ដាប់នឹងក៏ចង់ទទួលនៅចំណេះដឹងអំពីធម្មទេសនាយ៉ាងណាយ៉ាងណីសូមរតនានិមន្តសូមអនុមោទនាអាត្មាសំដែងអត់វែងទេខ្លីតាក់ទងនឹងបញ្ហាជោគវាសនាដែលអាត្មានឹងចង់លើកឡើងមកឲ្យពុទ្ធបរិស័ទទាំងអស់គ្នាស្ដាប់នោះធម្មតាដាំស្បៃតែងតែចង់បានអីញាតិញោមញោមចង់បានអីចង់បានផលបានផលនឹងបានផលយ៉ាងម៉េចដាំស្បៃចង់បានផលស្បៃយ៉ាងម៉េចបានស្បៃល្អស្បៃល្អយកទៅលក់ដើម្បីយកលុយហើយញោមយកស្លាដកមកប្រគិនលោកចង់បានផលទេបើចង់យកទៅវិញបើចង់បានយកទៅវិញប្រគិនលោកហើយសុំលោកទៅវិញបានទាំងបន់ហើយបានទាំងស្លាដកទៅវិញទៀតហ្នឹងហើយណ៎អញ្ចឹងញោមមកហ្នឹងសិតតែចង់បានហើយណាណ៎មិនដឹងថាទៅវិញហ្នឹងយកទៅរួចមិនរួចទេណ៎ដាក់ក្រុងប៉ុនមកប្រមាណក្រុងស្ពាយទៅវិញតាកតងនឹងការដង្ហែទានវិសានេះអាត្មាលើកអតីតនិទានមកពយល់តិចកាលពីសម័យមុនយើងគិតថាមានទានទេមានទានដុតដូចយើងបច្ចុប្បន្នទេញាតិញោមគិតថាមានទេញោមចុកជើងហ៎សូមអនុមោទនីហ្នឹងហើយកុំតន់ចុកទៀនហេតុអីបានចូលវាសាចាំបាច់ប្រគិនទៀនលោកឆ្ងល់ទេញាតិញោមឆ្ងល់ទេឆ្ងល់យូរហើយនៅឥឡូវបើឆ្ងល់គ្រប់គ្នាថាឲ្យខ្លាំងមកអាត្មាបញ្យល់ឆ្ងល់ទេដូចឆ្ងល់តិចឆ្ង
មានមានអ្នកអត់ឆ្ងល់ទេមានអ្នកអត់ឆ្ងល់ទេណាឥឡូវអាត្មាថាម្ដងទៀតណាបើអ្នកឆ្ងល់ស្រីលឺលឺឆ្ងល់ទេណោមានអ្នកអត់ឆ្ងល់ពីរបីអ្នកណោខ្ញុំនិយាយខាងមុខអត់លឺមាត់ថាឆ្ងល់ហ្នឹងមើលប្រាប់អាត្មាបន្តិចមើលមកអាយរឿងលឺបន្តិចតាមការយល់ឃើញណាដែលអត់ឆ្ងល់ហ្នឹងថាគេហៅទៀនវសាហ្នឹងហៅមកធ្វើអីប្រាប់ហើយថាអាត្មាតាសំដែងធោះអាត្មាសួរហើយអ្នករើសចិត្តអាត្មាអ្នកបាត់តវងដោយសារតែអាត្មាប្រកែកសួរហ្នឹងពេលសំដែងធោះនោះពិសេសអាចារ្យតាអាត្មាសំដែងធោះរត់ទៅក្រោយបាត់ហើយទៅគុយក្រោយខ្លាចអាត្មាសួរសំបីតែខ្លួនឯងឆ្ងល់ខ្លួនឯងមិនដឹងក៏មិនទាន់ដឹងថាយើងអត់ដឹងផងមិនថាឲ្យញាតិញោមទេណាសំបីតែខ្លួនឯងមិនដឹងថាអបមាដូចជាហូបបាយអញ្ចឹងបើមិនដឹងថាហូបបាយដើម្បីរស់ទេហូបធ្វើអីសំបីតែហូបបាយដើម្បីរស់ក៏មិនដឹងដែរផងណាហូបធ្វើអីសភាពរបស់បរិស័ទទាំងឡាយដែលជាអ្នកកាន់ពុទ្ធសាសនាញោមដឹងថាហេតុអីពុទ្ធសាសនាយើងធ្លាក់ចុះរហូតដល់ 70% ទេក្នុងប្រទេសខ្មែរទី1អាត្មាលើកឲ្យស្ដាប់ណាពុទ្ធបរិស័ទយើងបច្ចុប្បន្នចូលមកកាន់ព្រះពុទ្ធសាសនាមិនមែនដោយសទ្ធាទាំងស្រុងទេมันមានន័យថាมันចូលមកកាន់ព្រះពុទ្ធសាសនាដោយបញ្ញាទេទី1ម្ដាយអញកាន់ពុទ្ធសាសនាមែនទេណាម្ដាយអញកាន់អញកាន់តាមឪពុកអញកាន់អញកាន់តាមយាយអញកាន់អញកាន់តាមសួរថារោនេះឯណាដែលបានចូលមកកាន់ពុទ្ធសាសនាដោយការយល់ថាព្រះពុទ្ធសាសនាបានបង្រៀនខ្ញុំបែបនេះមិនមែនបន្ទោសញាតិញោមទេគ្រាន់តែញាតិញោមអត់ទាន់រៀនតែញាតិញោមរៀនទៅចាស់មែនទេអញ្ចឹងបាត់ថ្ងៃមុនសំដែងញោមយាយណាញោមណាញោមយាយញោមម៉នណាតែសំដែងរឿងយាយយាយលេងឆ្នោតហ្នឹងថាគេទៅខឹងពេញផ្សារគេថាលោកមកពីណាដល់ថាឲ្យគេរឿងលេងឆ្នោតអាត្មាមិនទៅថាអ្នកលេងឆ្នោតទេណាអាត្មាថាតែយាយសិល8តយាយសិល8កុំឲ្យលេងឆ្នោតហើយអ្នកមិនសិល8លេងលេងទៅរឿងរបស់គេតហើយទៅខឹងអាត្មាថាអាត្មាទៅថាមកឲ្យលេងឆ្នោតណាណារឿងនេះគឺចង់និយាយថាញោមធ្វើទានអ្វីមួយញោមត្រូវយល់ពីព្រោះអីព្រះពុទ្ធជាម្ចាស់ព្រះអង្គទៀមទាសំខាន់បំផុតជាងគេគឺការយល់ដូចជាកន្លែងមួយដែលព្រះអង្គសម្ដែងចំពោះភិក្ខុហើយនឹងបរិស័ទអញ្ចឹងថាមនាលភិក្ខុទាំងឡាយមនាលបរិស័ទទាំងឡាយធម៌ដែលតថាគតសម្ដែងទៅហើយចូលកំអាលជឿតថាគតឃើញទេព្រះអង្គថាកំអាលជឿព្រះអង្គហេតុអីចូលអ្នកទាំងអស់គ្នាយកធម៌ដែលតថាគតសម្ដែងនឹងយកទៅគិតសិនគឺព្រះអង្គចង់ទុកឱកាសមួយសម្រាប់យើងគ្រប់គ្នាថាមុននឹងជឿទៅលើអ្វីមួយគិតតារាច្បាស់លាស់សិនអញ្ចឹងបានគេបោកយើងអត់បានខ្មែរយើងគេបោកស្រួលណាស់អាត្មាមាននិយាយលេងធេងគេបោក3 4ដងទូទាំងប្រទេសណាបោកអារឿងអីអារឿងជេកបើមិនដាក់ជេកតាមទៀះទេខ្មោចស្អីណានោះទិញជេកពេញទឹកពេញដីរហូតមួយស្និតឡើងមួយស្និតហ្នឹង 5,000 10,000 ក៏មានដែរហ្នឹងគេស្រួលបោកប៉ុណ្ណាខ្មែរនេះឃើញទេញោមសង្វេចគេបោកយើងស្រួលម្ល៉េះណាណាអ្នកណាមិនដាក់ជេកមកអារឿងសដែកបាយអាណាមិនផឹកទឹកសដែកបាយងាប់
ញសដែកបាយយកស្ងោទឹកផឹកចុះបើគេនិយាយថាអូបើអ្នកណាមិនទិញអង្គត្រីមកផឹកទេអត់រស់ទេទិញទេចេះដឹងដែរកន្លែងហ្នឹងចុះហេតុអីបានកន្លែងហ្នឹងគាត់តែគិតបន្តិចមកយល់ទេណាគេចង់ឲ្យទីផ្សារចេកលក់ធូរទៅគេបង្កើតជំនឿមួយដែលថាខ្មែរយើងវាមានអប័យជំនឿខុសរបៀបច្រើនចង់ស្រួលគេបោកប្រាស់ណាប្រទេសមួយខ្ញុំត្រូវចាំណាប្រទេសមួយដែលសម្បូរពុទ្ធបរិស័ទដែលមានអប័យជំនឿដោយខ្លួនឯងមិនបានស្វែងយល់គឺជាទីកន្លែងនៃការស្រួលបោករបស់អ្នកនិយមសាសនាណាឥឡូវកុំឲ្យវិញឆ្ងាយតិចថា10នាទីឥឡូវទៅឆ្ងាយចូលមកវិញអញ្ចឹងខ្ញុំទាំងអស់គ្នាគឺអាត្មាបយលអំពីទៀនហេតុអីបានចូលវាសាចាំបាច់យកទៀនមកចង់ឲ្យខ្ញុំធ្វើឲ្យយល់ធ្វើឲ្យយល់ដូចដុតទៀន4ដើមអីចឹងអាត្មាតែឃើញអាត្មាប្រាប់ហើយអាត្មាចង់ឲ្យយល់ឲ្យតែពុតបោះសັດយល់ថ្ងៃក្រោយវត្តអត់ប្របាក់ទេចង្ហាន់បោះបោលោកឆាន់ហូហៀមែនទេកុំដើរទៅរកគេសុំឲ្យគេដើរមករកយើងទើបមានតម្លៃយល់ទេញោមណាប្រកាសតម្លៃខ្លួនឯងឲ្យគេមើលឃើញឲ្យគេមករកយើងមកដូចយើងរៀនឲ្យខ្ពង់ខ្ពស់មានចំណេះដឹងក្រុមហ៊ុនគេមករកយើងមិនយើងរត់រកគេទេគេមើលឃើញសមត្ថភាពគេរកយើងនឹងទៅមនុស្សអស់ចាណាតកតងនឹងក្នុងរដូវវស្សាដោយសារការហែទីនវស្សានេះនៅក្នុងសម័យពុទ្ធកាលគឺអត់មានទេកុំច្រឡំណាណែអាយល់ឃើញតិចតួចតិចតួចនឹងទៅជាមច្ឆាតតិអត់យូរយូរទៅទៅជាមច្ឆាតតិលោកណាមកសម្ដែងផ្សេងទៀតទេអញឮចាស់បុរាណថាដាក់ទៀនវស្សានឹងអត់ដាក់ម្បានទេតែអត់ដាក់នឹងទៀះបាញ់វិហារវាចេះតែមានជំនឿអញ្ចឹងក្នុងសម័យពុទ្ធកាលអត់មានចាំបាច់មកទៀនវស្សាអីចឹងទេប៉ុន្តែវាមានហេតុផល2ដែលគេអនុវត្តរឿងទៀនវស្សានៅក្នុងប្រទេសខ្មែរយើងនៅក្នុងសាច់រឿងមួយតែអត់ទាន់មានកម្ពីជាគោលអាងទេដោយសារឯកសារអាត្មាស្រាវជ្រាវអត់ទាន់ច្បាស់លាស់តែរឿងនេះវាអត់ទាន់មានឯកសារឆ្លើយចេញពីបត្រៃវិដកមកទេតែឯកសារនេះគេមានធ្វើការដំណាលតកតងនឹងសម័យពុទ្ធកាលសម័យពុទ្ធកាលនឹងមានបុរសម្នាក់នឹងគាត់ជាអ្នកកាប់អោសអ្នករោគវអីចឹងទៅណាដល់ពេលអញ្ចឹងទៅស្រាប់តែឃើញខ្លាខ្មុំមួយដើរចុះដើរឡើងរត់លេងអញ្ចឹងទៅក៏ចំណាំពេលដែលទៅជួបអ្នកភូមិអីអញ្ចឹងទៅអ្នកភូមិក៏គេនិយាយថាអាចរបស់ខ្លាខ្មុំហ្នឹងគេអាចយកទៅចម្រាញ់ធ្វើជាក្រមួនទៀនដុតបានមែនទេញោមអាចខ្លាខ្មុំណាអាចយកទៅកំឡោចធ្វើជាទៀនបានធ្វើជាក្រមួនដុតដល់បរោះនឹងលើអញ្ចឹងក៏យកទៅធ្វើជាទៀនអញ្ចឹងទៅក៏ទៅយើងលើអាចខ្លាខ្មុំនឹងយកមកធ្វើជាទៀនដល់ពេលធ្វើអញ្ចឹងទៅក៏ឃើញព្រះថេរៈមួយអង្គលោកនិមន្តមកក៏បានសួរដំណើរលោកថាតើខ្ញុំព្រះអង្គអាចប្រគេននៅទៀននឹងដល់ព្រះថេរៈបានទេលោកក៏អនុញ្ញាតក្នុងការប្រគេនអានឹងហេតុផលទី1ណាដែលគេនិយមហេតុផលទី2ការដុតប្រទីបនៅក្នុងរដូវវស្សានេះអារឿងយើងថាងងឹតដុតឲ្យភ្លឺនោះវាជារឿងធម្មតាហើយមិនបាច់ទៅស្វែងយល់អីទេយើងស្វែងយល់ថាគឺតំណាងឲ្យបញ្ញារបស់ព្រះសក្យមុនីនៃយើងគឺមានន័យថាព្រះសក្យមុនីនៃយើងបញ្ញារបស់ព្រះអង្គគឺដូចជាប្រទីបដែលតែងតែដុតបំភ្លឺនៅបុគ្គលទាំងឡាយដែលនៅក្នុងទីងងឹតឲ្យមើលឃើញយល់ទេអាហ្នឹងគេតំណាងអញ្ចឹងណាហើយឲ្យយើងនឹងសន្សំនៅពូជចក្ខុបនីមេនីបតីយីលបតេមេនីបាំងចក្
កតោហោតិអ្នកឲ្យនៅប្រតិទឈ្មោះថាឲ្យនៅចាក់ខុកគឺភ្នែកឃើញទេអ្នកឲ្យនៅប្រតិទឈ្មោះថាឲ្យនៅចាក់ខុកគឺភ្នែកហ្នឹងគឺជាតិក្រោយវាមានភ្នែកហ្នឹងភ្លឺល្អມັນតែជាតិក្រោយបច្ចុប្បន្នជាតិហ្នឹងបើផលវាក្រលក្រាស់ក៏វាឲ្យទៅទៅជាភ្នែកມັນសវាំងទៅជាអីមើលច្បាស់ល្អជាងទៅដល់ញាតិញោមណាយល់ទេប៉ុណ្ណឹងញោមយល់អត់ដូចអត់ស្រស់គ្នាមានអ្នកមិនទាន់យល់ទេតាថាមស្រស់ហ្នឹងអាត្មាអត់ទៅមុខទៀតទេនៅតែខៃចុះខៃឡើងហ្នឹងឯងណាដូចឡានចុះផុងអញ្ចឹងឥឡូវទៅមុខទៀតតាកតោងនឹងអានិសង្ឃម្ដងអានិសង្ឃនៃការធ្វើនៅសាដកហ្នឹងញោមចង់ដឹងទេចង់ដឹងអានិសង្ឃដែលត្រូវបានទេចង់ទេណាមិនសូវចង់ទេមកទៅចាប់បើរឿងកូនពេញកមុំវិញវាចង់ដឹងកូនអញគេឲ្យប្រមាណចង់ដឹងចាំមើលកូនអញមីមួយមីបងនេះណាគេឲ្យប្រមាណចាំមើល5000ណាតាមពីបងមុន3000ណាចាំមើលមីបងនេះរឿងចឹងមិនចង់ដឹងបើស្អែកនេះឆ្នោតចេញលេខប្រមាណក៏ឆ្នោតចេញមកនិយាយពីចង់ស៊ូចាក់ឆ្កៀលគ្នាណាសម្រាប់អាកំប៉ុងប្រកេតចខាន់លោកក៏ជួបមុខមេឆ្នោតឆ្លៀតទៅស៊ូសិនណាអានោះມັນគេហៅថាអ្នកចង់ដឹងមែនតែបើអាត្មាសួររឿងអានិសង្ឃអីមិនសូវចង់ទេមកទៅណាតាកតងនឹងអានិសង្ឃនេះមានរឿងដំណាលតាកតងនឹងនាងអមយៈទាសីឥឡូវខ្ញុំស្ដាប់រឿងបន្តិចទៅនាងអមយៈទាសីហ្នឹងគឺជាកុលធីតានៃតកូលកសិករណាក្រលំបាកអញ្ចឹងទៅដល់ពេលថ្ងៃមួយហ្នឹងបៃតាក៏ជាឪពុកហ្នឹងគឺបានស្លាប់ចោលនៅសល់តែខ្លួនឯងពីអ្នកនឹងម្ដាយនាងអមយៈទាសីហ្នឹងណាហើយក៏បានទៅបំរើសទ្ធិហ្នឹងដោយសារខ្ចីលុយសទ្ធិហ្នឹងពូសម័យហ្នឹងចូលចិត្តខ្ចីលុយសទ្ធិណាទៅធ្វើជាបាវបំរើរបស់សទ្ធិឯហ្នឹងដល់ពេលធ្វើជាបាវបំរើអញ្ចឹងទៅថ្ងៃមួយឃើញពួកបរិស័ទទាំងឡាយគេធ្វើនៅសម្ពុតសាដកហ្នឹងទៅប្រគិនសង់កាត់ចិត្តជ្រះថ្លាកាត់ចិត្តជ្រះថ្លាខំទៅរត់ទៅខ្ចីលុយតកែសទ្ធិហ្នឹងទៅខ្ចីលុយតកែហ្នឹងថាលោកតកែឲ្យខ្ញុំសុំខ្ចីលុយមុនខែបើខ្ញុំធ្វើការផុតអានេះខ្ញុំនឹងធ្វើឲ្យទៀតតកែថាអីអត់ព្រមទេព្រោះឯងជាពាក្យខ្ញុំច្រើនណាចង់ខ្ចីលុយនឹងដើម្បីបានលុយទៅទិញសម្ពុតសាដកនឹងធ្វើអង្គគេដែរដល់ពេលគេអត់ឲ្យខ្ចីអញ្ចឹងទៅអស់តម្រេះខ្ញុំមិនដឹងថាធ្វើអីដល់សល់អាវអាវនឹងខ្លួននឹងអាវដែលខ្លួនឯងពាក់នឹងណាណាដែលពាក់ធ្វើជាអ្នកបម្រើនឹងដោះចេញពីខ្លួនយកទៅចលក់នឹងទឹកអំចត់បោកឲ្យស្អាតអញ្ចឹងទៅទៅចលក់នឹងទឹកអំចត់ឲ្យដេកាត់ដេស្អាតយកទៅប្រគេនលោកឆ្លាតអញ្ចឹងណាតោះតានាងបានធ្វើទៀនមែនគ្រាន់តែនាងបានធ្វើទៀនអនាគតជាតិនាងខ្លាយទៅជាអគ្គមហេសីនៃស្ដេចឃើញទេអានឹងអានិសង្ឃមួយចូលអានិសង្ឃមួយណាអញ្ចឹងញោមឃើញជាតិនេះមុខមិនសូវស្អាតអីមិនប្រកបទេជាតិក្រោយអាចទៅជាបវរកញ្ញាអីក៏មិនដឹងដែរដោយសារទៀននឹងអាប្រាថ្នាបើមិនប្រាថ្នាដូចណាទេប្រាថ្នាដូចតែអាត្មាទៅបានហើយមៀតខ្មៅសម្បល់ធំអូមៀតធំដំបងខ្មែរអង្គរអញ្ចឹងតាកតូនអានិសង្ឃទី1ទី2កើតជាតិណាណាមានសុវណ្ណតាសុវណ្ណតាសរូបតាសុសន្ធានា
សុសរតាសុសរតាហ្នឹងថ្ងៃក្រោយហ្នឹងខ្ញុំមានសម្លេងពីរោះអញ្ចឹងទៅណាមានសម្លេងពីរោះសុវណ្ណតាហ្នឹងគឺមានសម្បល់ហ្នឹងល្អណាសុវណ្ណតាសុសន្តានាមានត្រង់ត្រីកើតមកជាមនុស្សហ្នឹងមានលក្ខណៈត្រង់ត្រីល្អមិនកើតមកខ្វែនខ្វាក់ខ្វង់សលាវភ្នែកអីសពបែបយ៉ាងអត់ទេឃើញទេនឹងសត្វតែកម្លាំងនៃទៀនដែលវាជំរុញមកមិនមែនអង្គុយសុកសុកវាកើតមកល្អអញ្ចឹងទេណាណែហើយនឹងមួយឥឡូវអាត្មាសង្ខេបសង្ខេបអានិសង្ឃក៏វាច្រើនណាអានិសង្ឃតាក់ទងនឹងសារដកនឹងមួយទៀតខ្ញុំកើតទៅក្នុងជាតិណានារមែងបរិបូរដោយការស្លៀកពាក់ចុះលេះដោយការស្លៀកពាក់មានសម្លៀកបំពាក់នឹងគឺបរិបូរក្នុងការស្លៀកពាក់នឹងទៅហើយມັນរមែងកើតក្នុងត្រកូលថោកទាបណាខាតត្រកូលចន្ទឌៀលនឹងត្រកូលថោកទាបມັນរមែងកើតក្នុងត្រកូលគឺត្រកូលអ្នកសំទានត្រកូលអ្នកកັບចាក់ត្រកូលអ្នកវៃអត់ងាយកើតទេរមែងកើតក្នុងត្រកូលអ្នកមានបានណាអ្នកមានទ្រព្យសម្បត្តិបបោដែលអាចយើងរស់នៅចាយវាយសំស្រួលហ្នឹងហើយហើយមួយទៀតអាត្មាចង់បញ្ជាក់តែ3នាទីទៀតទេបញ្ចប់ហើយខ្ញុំមិនវា15ឥឡូវអន្តរគ្រប់15ឯនៅ2 3នាទីទៀតតាកតងនឹងការចូលវស្សានេះពួកភិក្ខុទាំងឡាយការដែលលោកចូលហ្នឹងគឺវាមានវស្សា2កាពិតកន្លែងនឹងគួរពយល់ញោមទេបើគួរដឹងល្អដែរណាវាមានដើមវស្សាហើយនឹងចុងវស្សាវាមានបរិមកវស្សានិងមជ្ឈកវស្សាមជ្ឈមកវស្សាណាហើយក្នុងវស្សាទី1ហ្នឹងការដែលលោកប្រវលណាចូលវស្សាហ្នឹងមិនចូលធម្មតាទេណានៅក្នុងណានៅក្នុងកិច្ចដែលលោកម្ចាស់គ្រូលោកលើកអំពីនាងវិសាខាដែលលើកអំពីនាងវិសាខាហ្នឹងមានសម្ដែងនៅក្នុងវិនិយោគបិដកភាគ8ណាញោមណាចង់ច្បាស់ទៅវិញយកបត្រៃបិដកតាអានត្រៃបិដកវត្តយើងហ្មង4ចប់មិនទាន់មានអ្នកអានទេបន្តិចទៀតហ្នឹងប្រហែលដឹកនាំញាតិញោមឲ្យចេះអានបត្រៃបិដកខ្លះណានៅក្នុងហ្នឹងគឺមានអំណាចច្រើនញោមក្នុងភាសានេះចាស់បុរាណយើងហៅថាថ្ងៃឃ្លុបឃ្លុបលើទេញោមញោមថ្ងៃឃ្លុបខោចឹងលោដាក់ស្រអ៊ុដបអានថាឃ្លុបឃ្លុបលើទេឃ្លុបទឹកឃ្លុបអីហ៎អូខេកាត់មុនអាត្មាឲ្យមិនសូវជួបពាក្យចម្លែកអ្នកមានអាចារ្យណាចេះទាយណានឹងមានញោមណាចេះទាយហ៎មានអាចារ្យចេះទាយទេបើអ្នកចេះទាយចេះពាក្យហ្នឹងហើយឃ្លុបថ្ងៃឃ្លុបហ្នឹងនៅក្នុងវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជលោកពយល់ថាគឺជាថ្ងៃដែលអត្រិតថ្ងៃដែលអត្រិតហ្នឹងគឺគេចាប់គេចំណាំពីថ្ងៃចូលវស្សារហូតដល់ថ្ងៃចេញវស្សាអញ្ចឹងហើយបានពីបរមបរាណហ្នឹងគេមិនដែលការទេខែហ្នឹងគេអត់ដែលការទេតែសម័យឥឡូវនេះញោមចំណាំតែរឿងឆ្កែមួយទៅបានហើយពីមុនឆ្កែលូខែណាខែកដឹកហ៎ឥឡូវខែឥឡូវនេះខែណាក៏វាលូដែរណែមុនហ្នឹងលូលាន់ជាងខែកដឹកទៀតផងណែដោយសារអីមនុស្សវាអត់ទៀងអាសត្វក៏វាអត់ទៀងដែរយើងពីមុនអត់ដែលហ៊ានការខែភាសាទេណាពួកចាស់បុរាណហោរាអីថាថ្ងៃឃ្លុបហ្នឹងគឺថ្ងៃអាក្រក់ថ្ងៃអត់មានអ្នកខាត់តរិទ្ធសំបីតែធ្វើផ្ទះក៏អត់ហ៊ានធ្វើដែរតែចាស់បុរាណរបស់យើងវាបកកែ
និយាយទៅវិញឆ្ងាយទៀតហ៎បើឲ្យវិញទៅទៀតហ៎ចាស់បុរាណយើងពីមុនប្រកាណាគាត់និយាយផ្ដាំយើងមិនមែនឥតប្រយោជន៍ទេតែយើងអត់ដេកគិតគិតហាមិនអោយធ្វើទៀះក្នុងរដូវចូលវស្សា3ខែហ្នឹងដោយសារអីទី1ទឹកវាធ្វើឲ្យឈើហ្នឹងអត់រឹងល្អទេកាលណាដែលធ្វើគ្រឹះទៀះហ្នឹងវាធ្វើឲ្យស្រុតកាលណាដែលទឹកដីវាសើមតែយូរយូរទៅវាស្រុតទៀះហ៎អញ្ចឹងមកគិតអោយទៅធ្វើខែប្រាំងអីចឹងទៅឃើញទេគិតឆ្លាតចឹងហើយមួយទៀតមិនអោយការខែវស្សាហ្នឹងគេមកអោយការខែវស្សានឹងដោយសារការវាត្រូវហែចំនួនវាត្រូវអីសពបែបយ៉ាងហើយវាត្រូវភ្លៀងប្របាច់ប្របាច់វិវត្តនីតាម Facebook ឃើញការនៅខែណានោះដូចគេណាថ្ងៃមុននោះការនៅខែណានោះលិចខ្ទមលិចរងការត្រមចកេះណាអ្នកថតមកថានឹងឲ្យការខុសខែតែតើមើលហោណាហោថាថ្ងៃល្អណាថ្ងៃអត់មានភ្លៀងអត់មានអីទេថ្ងៃហ្នឹងមេឃបើកល្អតែសពតការលិចទឹកមកណាអញ្ចឹងមានប្រមូលសេចក្តីមកវិញកុំឲ្យវិញឆ្ងាយបន្តិចគឺចង់ពន្យល់ប្រាប់ពុទ្ធបរិស័ទថាក្នុងការចូលវស្សានេះគឺជាកិច្ចការចាំបាច់ណាស់នៅក្នុងការបដិបត្តិរបស់សង្ឃហើយក៏ជាប្រយោជន៍មួយនៅក្នុងការឲ្យសង្ឃបាននៅជុំគ្នាដើម្បីធ្វើការបដិបត្តិនៅវិន័យហើយនឹងសង្ឃតិកម្មផ្សេងផ្សេងហើយនឹងកិច្ចការនៅក្នុងការរៀបចំទីវត្តអារាមដូចជាការរៀបចំឥរិយាបថនៅក្នុងខ្លួនហើយដូចញោមគិតថាក្នុងភាសាលោកមិនអាចចេញទៅណាបានទេឥឡូវញោមចង់ដឹងថាពេលដែលលោកចូលភាសាលោកអាចចេញទៅក្រៅនឹងត្រឹងតែត្រូវទៅហ៎ញោមមានកូនមានអីបួសអីញោមគួរតែចេះដែរកន្លែងហ្នឹងកុំឲ្យលោកកុហកញោមមានអង្គខ្លះកុហកគេដែរណាអឺដល់កូនមកនឹងលើកសន្តហាអត់អូហោះអាត្មាលើករួចហើយលើកប្រហែលថ្ងៃថ្ងៃអាត្មាលើកកន្លះឆ្នាំមានលោកមួយអង្គនឹងលោកសូត្របាលីចូលភាសាចេះអ៊ីមាសម៉ងអាវ៉ាសេយើងសូត្រណាអ៊ីមាសម៉ងអាវ៉ាសេម៉ងទេមាសាំងវសាំងអូពេមីដល់លោកមិនសូត្រអញ្ចឹងទេអ៊ីមាសម៉ងចក្រវាលັງចង់និយាយថាលោកចូលភាសាមកចក្រវាលនេះលោកទៅណាក៏បានតែចេះតែមានអ្នកគ្លុចប្រខ្លាយពាក្យព្រះអញ្ចឹងទៅទៀតអញ្ចឹងការលើកសន្តហៈញោមចំណាំណាបើពិខុសអង្គណាខុសពីហេតុ3នឹងញោមអាចប្រាប់លោកបានឬញោមកិច្ចនឹងញាតិញោមក៏ត្រូវចេះដែរកិច្ច3នឹងអាត្មាលើកសង្កត់មកហើយចប់កិច្ច3នឹងបញ្ចប់តែម្ដងកុំឲ្យចុកជើងយូរទី1គឺពិខុសនៃសាមណេរីឧបាសកឧបាសិកានឹងធ្វើការនិមន្តឬក៏ពុទ្ធបរិស័ទនឹងនិមន្តឲ្យទៅសំដែងពធឬក៏ធ្វើកិច្ចការអីមួយតែនិមន្តនឹងត្រូវតែប្រើបំរើមកដើរបំរើណាមកនិមន្តផ្ទាល់ឲ្យបវរណាលោកនឹងទៅអាចលើកសន្តហៈទៅបានមិនមែនក៏ចិត្តនៅឃើញថាអញចង់ទៅលេងញោមសិនតែញោមនឹងអត់មានឈឺអត់មានអីទេអាចិត្តខ្លួនឯងក៏ចង់ក៏អត់បានដែរលើកលែងតែញោមនឹងមានកិច្ចការងារដែលត្រូវឲ្យលោកទៅនឹងលោកអាចលើកសន្តហៈទៅបានយ៉ាងយូរត្រង7ថ្ងៃចាំញោមយ៉ាងយូរត្រង7ថ្ងៃជេអន្តរាយោហន្តោណាសត្តៈនឹង7ទិវៈនឹងថ្ងៃណា7ថ្ងៃគឺអស់យ៉ាងយូរហើយហេតុទី2គឺពេលដែលមានកិច្ចធុរៈចាំបាច់ដោយខ្លួនឯងលោកមានកិច្ចធុរៈចាំបាច់អីចឹងទៅមិនចាំបាច់ញោមមុនទេអាហ្នឹងគឺកិច្ចដែលត្រូវទៅឧទ្ធរអាត្មាពូវៀនដោះខ្នែងចឹងទៅត្រូវទៅពេកមិនចាំបាច់ញោមមុនទេអាហ្នឹងអាចទៅបានអត់ដាច់វាសាទេណាពោះមានញោមខ្លះចេះតែច្រឡំលោកអីលោកនេះតិចដាច់វាសាលោកដាច់មានណាពិសេសតាមប៉ុស្តិ៍វិទ្យុតិចគ្នានឹងជាស្អីទៅស្អីណាចូលទៅតិចជែក
ណាអញ្ចឹងខ្ញុំចាំហេតុទី2ហើយហេតុទី3គឺលោកត្រូវបានទទួលភារកិច្ចទូទៅភារកិច្ចទូទៅហ្នឹងគឺមានន័យថាក្នុងការជំនុំសង្ឃក្នុងការផ្ដល់ការងារអីផ្សេងផ្សេងដែលជាកិច្ចដែលលោកត្រូវអនុវត្តញោមមិនធ្វើវាមិនបានណាការងារហ្នឹងលោកអាចទៅដោយអង្គឯងបានហើយគាត់តែចូលទៅប្រកាសប្រាប់សង្ឃទៅថាលោកម្ចាស់ខ្ញុំកណាសូមទៅបំពេញកិច្ចការងារហើយលើកសន្តិហេតុដាក់កំណត់ថ្ងៃទៀតបើសិនជាប្រាប់ប្រកាសប្រាប់សង្ឃតែ2ថ្ងៃទៅតែ2ថ្ងៃទេអញ្ចឹងណាតែប្រាប់ប្រកាសប្រាប់សង្ឃ2ថ្ងៃទៅ3ថ្ងៃមកវិញដាច់ហើយណាអញ្ចឹងប៉ណ្ណឹងចុះហើយមុននឹងបញ្ចប់សូមប្រមូលនៅកងការមហាកុសលដែលកើតអំពីធម្មទេសនាហើយនឹងការដង្ហែនៅសពុតសាដកឬក៏ហៅថាសពុតងុចទឹកភ្លៀងជាមហាកុសលដ៏ធំហើយក៏ជាប្រយោជន៍មួយដើម្បីទ្រទ្រង់នៅសាសនារបស់យើងឲ្យឋិតថេរឲ្យជេរកាលឲ្យគ្រប់5000ព្រះវស្សាហើយអាត្មាក៏សង្ឃឹមថាញាតិញោមទាំងអស់គ្នាក្នុងរដូវភ្ជុំបិណ្ឌសង្ឃឹមណាក្នុងរដូវភ្ជុំបិណ្ឌសូមឲ្យញាតិញោមទាំងអស់គ្នាព្រមព្រៀងគ្នាដូចជាព្រះសង្ឃចូលវស្សាសូមឲ្យញាតិញោមព្រមព្រៀងគ្នាសាមគ្គីគ្នាក្នុងភូមិយើងស្រឡាញ់គ្នាក្នុងភូមិយើងធ្វើស្រែក៏បានល្អដែរខ្ញុំចាំពាក្យអាត្មាណាក្នុងភូមិមួយប្រជាជនមិនស្រឡាញ់គ្នាមិនរាប់អានគ្នាមិនសាមគ្គីគ្នាធ្វើស្រែក៏អត់បានល្អដែរហេតុអីបានធ្វើស្រែមិនល្អមនុស្សមិនសាមគ្គីគ្នាគឺខ្វះកម្លាំងកម្លាំងធម្មជាតិអត់ជួយជំរុញទេអញ្ចឹងសូមឲ្យញោមក្នុងរដូវវស្សា3ខែនេះគឺរក្សាចិត្តនៅក្នុងការសាមគ្គីស្រឡាញ់គ្នាហើយកុំភ្លេចពេលភ្ជុំបិណ្ឌអីហ្នឹងមកអ្នកណាចេះសូត្របារាអីមកជួយសូត្រអីលោកទៅណាទាំងអស់គ្នាអញ្ចឹងទៅហ្នឹងហើយសូមប្រគេនតលោកម្ចាស់គ្រូដើម្បីបញ្ចប់នៅធម្មទេសនាសូមអនុមោទនីសាធុណាបានស្ដាប់នៅការលើកឡើងពន្យល់នៅរឿងរ៉ាវទានប្រសាក៏ដូចជាអានិសង្ឃញាតិញោមនឹងមានការយល់ដឹងហើយមិនខ្លាចរឿងការឲ្យទានអីទៅទៀតទេបើប៉ុណ្ណឹងក៏កក់ក្ដៅមានកម្លាំងគ្រប់គ្រាន់មកមានពាក្យពីឃ្លាជពុទ្ធិការបស់ព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងដូច្នេះថាមនាលភិក្ខុទាំងឡាយតថាគតជឿថាកុសលធម៌ដឹកនាំសត្វលោកទៅរកសុគតិតើនេះញាតិញោមកុសលធម៌ដឹកនាំសត្វលោកទៅរកសុគតិតើនេះកុសលធម៌ធម៌ល្អលោកលោកម្ចាស់ណាស្ដាប់តើនេះណាក៏ប៉ុន្តែព្រះអង្គសម្ដែងបន្តថាប៉ុន្តែតថាគតមិនបានពោលថារាល់កុសលធម៌ទាំងអស់សត្វតែដឹកនាំសត្វលោកទៅរកសុគតិទេតើនេះដល់ពាក្យមកឃ្លាទៀតព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតជឿថាអកុសលធម៌ដឹកនាំសត្វលោកទៅរកតុគតិហើយអកុសលធម៌ដឹកនាំសត្វលោកទៅរកតុគតិអញ្ចឹងក៏ព្រះអង្គបញ្ជាក់ថាតែតថាគតមិនបានពោលថារាល់អកុសលធម៌ទាំងអស់សុទ្ធតែនាំសត្វលោកទៅរកតុគតិទេតើនេះញាតិញោមចឹងពាក្យនេះមិនមែនមានន័យថាសម្ដែងឲ្យគ្រប់គ្រងមនុស្សធ្វើអាក្រក់ទេថា
ឲ្យញាតិញោមចាំពុទ្ធដីកានឹងផងចាំពាក្យឃ្លានឹងផងថារឿងបកលខ្លះធ្វើល្អពីខាងដើមក៏មិនប្រកាសថាតរោសេចក្តីសុខដែរហើយបកលខ្លះធ្វើអាក្រក់ហ្នឹងក៏មិនតាន់ថាខ្លួនឯងប្រកាសទៅកើតទៅទុគតិមកពីខ្លួនឯងហ្នឹងអត់តាន់មានបញ្ញាព្រោះអវិជ្ជាទៅសัตว์លោកហ្នឹងមិនបានឃើញនៅលោកនេះដោយការពិតអញ្ចឹងអាត្មាសង្ឃឹមថាញាតិញោមនឹងមានបញ្ញាគឺថាផ្ដើមពីសេចក្តីល្អបញ្ចប់ដោយសេចក្តីល្អសូមអនុមោទនា